បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទពីចំនួនទឹកលុយបាទដែលខ្ញុំបានធ្វើការដកបាទជាមួយនឹងកម្មវិធី Clip Club បាទបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នារួចមកហើយបាទពីរបៀបនៃការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះបាទរបៀបនៃការរកចំនួនលេខកូដបាទដើម្បីយកទៅណែនាំមិត្តភ័ក្តិនិងរបៀបនៃការបាទរកលុយឲ្យបានច្រើនបាទជាមួយនឹងកម្មវិធីមួយនេះហើយបងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយបាទកម្មវិធីមួយនេះគឺយើងរកលុយទី1គឺយើងរកដោយយើងមើលនៅវីដេអូរបៀបនេះបាទនៅពេលដែលបងប្អូនទាំងអស់គ្នាមើលវីដេអូទាំងនេះហើយគឺវានឹងលូតបាទនៅកាដូនេះបាទគឺវានៅពេលនេះគឺវានឹងលូតជានាទីចេះបាទពណ៌លឿងគឺវានឹងដើរមកហើយបាទបន្ទាត់ពណ៌លឿងគឺវានឹងដើររហូតទៅដល់កាដូគឺវានឹងលូតកាដូចូលមកក្នុងកន្លែងរេវ៉ាត់នេះបាទហើយនេះគឺជារបៀបនៃការរកលុយទី1គឺជារបៀបនៃការរកលុយដោយយើងបាទដោយយើងទស្សនានៃវីដេអូនៃកម្មវិធីមួយនេះបាទរកលុយទី2គឺយើងរកតាមរបៀបនៃការបាទណែនាំមិត្តភ័ក្តិអញ្ចឹងការណែនាំមិត្តភ័ក្តិនេះគឺយើងត្រូវតែមានលេខកូដបាទដើម្បីយកទៅណែនាំអញ្ចឹងវីដេអូមុនក៏ខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នារួមយកមកហើយបាទពីរបៀបនៃការរកបាទលេខកូដខ្លួនឯងដើម្បីយកទៅណែនាំមិត្តភ័ក្តិអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបាននិយាយដូចខាងដើមអញ្ចឹងបាទគឺខ្ញុំនឹងបង្ហាញនៅចំនួនទឹកលុយបាទដែលខ្ញុំបានធ្វើការដកជាមួយនឹងកម្មវិធីមួយនេះបាទហើយអញ្ចឹងខ្ញុំមកបង្ហាញចំនួនទឹកលុយរបស់ខ្ញុំពីសិនបាទអញ្ចឹងយើងចូលមកកន្លែងនេះមកបាទដោយសារតែចំនួនទឹកលុយរបស់ខ្ញុំនេះគឺវាគ្រប់ចំនួនដែលអាចដកចំនួន20ដុល្លារបានហើយបាទដោយសារតែត្រង់នេះនឹងបាទនេះកន្លែងរេវ៉ាត់ហ្នឹងណាបាទនៅពេលដែលយើងចុចរេវ៉ាត់មកគឺវានឹងឃើញបាទនេះចំនួន18អ្នកអញ្ចឹងណាអញ្ចឹងបើសិនជាខ្ញុំចុចទៀតគឺវានឹងអាចបាទនឹងអាចឲ្យខ្ញុំនឹងគ្រប់ចំនួន20ដុល្លារនេះហើយបាទ20ដុល្លារគឺ20ជាងផងហើយត្រង់នេះគឺជាចំនួនពិន្ទុណាបើសិនអីចំនួនពិន្ទុបើសិនជាខ្ញុំយកពិន្ទុនេះដូរខ្ញុំគឺបាន2ដុល្លារទៀតបាទ2ដុល្លារហ្នឹងគឺវាស្មើនឹង21ដុល្លារហើយបើសិនបូកណាបើយើងធ្វើការដូរបាទហើយខ្ញុំបង្ហាញទីសិនបាទនេះនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះបាទជាមួយនឹងកម្មវិធីមួយនេះបងប្អូនទាំងអស់គ្នាអាចទទួលបានទឹកប្រាក់បាទចំនួន2ដុល្លារភ្លាមៗបាទដោយ1ដុល្លារគឺតាមរយៈការបំពេញលេខកូដអ្នកណែនាំបាទគឺលេខកូដខ្ញុំអញ្ចឹងណាបាទ1ដុល្លារទីគឺបានសម្រាប់កម្មវិធីនេះផ្ដល់ឲ្យផ្ទាល់តែម្ដងដោយបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការកុសនៅសញ្ញាការនេះបាទចំនួន1ដុល្លារគឺបងប្អូនទាំងអស់គ្នានឹងទទួលបានហើយបាទគឺនឹងទទួលបានទឹកប្រាក់2ដុល្លារភ្លាមៗបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះបាទអញ្ចឹងជាមួយខ្ញុំនឹងបង្ហាញបាទនេះឥឡូវខ្ញុំបង្ហាញការឲ្យគ្រប់ចំនួនទឹកលុយ20ដុល្លារតែម្ដងបាទអញ្ចឹងខ្ញុំនឹងបើកកន្លែងនេះណាបាទខ្ញុំបើកកន្លែងនេះអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទសូមធ្វើការរងចាំតិចទៅបាទខ្ញុំនឹងបង្ហាញអំពីរបៀបនៃការកុសសម្លឹកការដើម្បីផ្សងសំណាងជាមួយនឹងកម្មវិធីមួយនេះបាទកម្មវិធីនេះគឺជាកម្មវិធីដែលល្អបាទបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានូវចំនួនទឹកលុយដែលខ្ញុំបានដកហើយកម្មវិធីនេះគឺយើងដកចូលទៅក្នុង PayPal account អញ្ចឹងវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការដកលុយចេញពី PayPal ហ្នឹងចូលទៅក្នុងគណនីនៅក្នុងស្រុកខ្មែរយើងបាទដូចជា ABA Acilida True Money Wing ហ្នឹងបាទគឺខ្ញុំនឹងបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់ Subscribe នៅ Channel របស់ខ្ញុំទេបាទសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពាក់ព័ន្ធនឹងពីរបៀបនៃការរកលុយរបៀបនៃការបង្កើតនៃ wallet ឬក៏កន្លឹះនៃចំណេះដឹងផ្សេងផ្សេងពាក់ព័ន្ធទៅលើ YouTube អីចឹងណាបាទបងប្អូនទាំងអស់គ្នាជួយបាទចុចប៊ូតុង Subscribe ម្នាក់មួយផងបាទអូខេអញ្ចឹងឥឡូវនេះបាទនេះនៅពេលដែលវាលូតមកទម្រង់បែបនេះគឺជាទម្រង់មួយដើម្បីឲ្យយើងនឹងធ្វើការកុសនៅសញ្ញាការបាទអញ្ចឹងចំនួន10ដុល្លារគឺខ្ញុំមាន2បាទ1ដុល្លារគឺខ្ញុំមាន2បាទ10ដុល្លារនេះគឺខ្ញុំទទួលបាន1បាទ Amazon នេះនេះបាទ Amazon ហ្នឹងគឺវាមានចំនួន2ដែរបាទហើយចំនួនខ្វាញ់នេះគឺវាមានចំនួន2ដែរអញ្ចឹងនៅពេលដែលវាលូតចំនួននេះលូតអាផ្ទាំងពណ៌លឿងអញ្ចឹងមានន័យថាយើងអាចកុសបានហើយអូខេអញ្ចឹងយើងចុចលើហ្នឹងបន្ទាប់មកយើងចុចលើ play មក
បាទហើយយើងធ្វើការរងចាំបាទអញ្ចឹងគឺវានឹងលោតចំនួន9សន្លឹកដើម្បីឲ្យបងប្អូនអនគ្នាធ្វើការចាំជាងនេះមក1ដុល្លារពីកម្មវិធី1នេះអញ្ចឹងណាបាទយើងក្លិចមកបាទនេះ3ដុល្លារគឺនៅខាងនេះបាទ10ដុល្លារគឺអត់ទាន់មានទេអូខេយើងចុចមកបាទបន្ទាប់មកយើងធ្វើការចុចយកម្ដងទៀតមកបាទបាទ40សេនហ្នឹងបាទ10ដុល្លារនៅខាងនេះអូខេអញ្ចឹងយើងគ្រប់បាត់ហើយ20ដុល្លារបាទអញ្ចឹងយើងឥឡូវយើងធ្វើការកោះឲ្យ1ដុល្លារទៀតមកបាទគឺយើងមាន2ផ្ទាំងទៀតដើម្បីឲ្យយើងធ្វើការចុចអូខេបាទ1ដុល្លារនៅត្រង់ហ្នឹងទៀតបាទសេន1ដុល្លារអូខេអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្ណេះទេបាទអញ្ចឹងយើងទទួលបាន21ដុល្លារអញ្ចឹងនៅនេះមក2ដុល្លារទៀតវាស្មើនឹង23ដុល្លារណាអូខេអញ្ចឹងខ្ញុំនំនឹងបង្ហាញបើចំនួនទឹកលុយដែលខ្ញុំបានធ្វើការដកអូខេអញ្ចឹងយើងចុចត្រង់នេះមកទឹកប្រាក់ដែលខ្ញុំបានធ្វើការដកហ្នឹងគឺវាបាន86ដុល្លារបងប្អូនទាំងអស់គ្នាបាទគឺលុយហ្នឹងគឺវាបានផ្ញើមកយុបមិញណាយុបមិញគឺខ្ញុំបានដក10ដុល្លារគឺវាបានផ្ញើមកគឺវាកាត់25សេនអញ្ចឹងនៅសល់ឡា10ដុល្លារដែលខ្ញុំបានធ្វើការដក2ដងនេះទៀតបាទអញ្ចឹងដកសារនេះគឺវាមានរយៈពេលរៀងយឺតចាំងបន្តិចបាទដោយសារតែខាងកម្មវិធីនេះបានផ្ញើសារមកថាដោយសារតែPayPal របស់កម្មវិធីមួយនេះនឹងកំពុងតែជួបបញ្ហាអូខេអញ្ចឹងខ្ញុំធ្វើការដក20ដុល្លារទៀតនៅថ្ងៃក្រោយបាទអញ្ចឹងខ្ញុំចាំឲ្យ10ដុល្លារ10ដុល្លារនេះគឺវាឡើងមកសិនអញ្ចឹងណាបាទឲ្យវា total ហើយសិនបាទអញ្ចឹងគឺចំនួននេះដែលលុយពណ៌ពណ៌ខៀវពណ៌ខៀវនេះគឺជាប្រវត្តិដែលយើងបានធ្វើការដកលុយហើយក៏ជាការដកលុយដែលជោគជ័យដែរបាទបើសិនជាវាបរាជ័យគឺវានឹងលុបបន្ទាត់ពណ៌បាទអសនឹងពណ៌ក្រហមតែម្ដងបាទអញ្ចឹងខ្ញុំនឹងបង្ហាញបាទនៅក្នុង Gmail មួយទៀតបាទនេះយើងចូល Gmail នៅពេលដែលយើងដកលុយគឺវានឹង alert ចូលមកក្នុងសារ email របស់យើងហើយបាទនេះចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកហ្នឹងបាទគឺវាផ្ញើមកនេះបាទតាំងពីថ្ងៃទី3មេសាណាបាទនេះគឺជាចំនួនទឹកលុយដែលយើងបានធ្វើការដកបាទនេះគឺ9ដុល្លារ75សេនអូខេនេះក៏ធ្វើការដកដែរបាទខ្ញុំដកនេះគឺបាន19ដុល្លារ75សេនបាទអានេះគឺខ្ញុំដក20ដុល្លារណាបាទហើយដោយសារការយឺតយ៉ាវនេះបងប្អូនអរគ្នាអាចចូលមកមើលទៅនេះបានបាទហើយយើងអាចចូលមក29កុម្ភៈនេះបាទនេះគឺបានដែរបាទ My name is Rai បាទ from Clip Club បាទ support អញ្ចឹងគឺនៅក្នុងនេះបាទគឺវាបានដែរបាទការដកហ្នឹងបាទការដកលុយរបស់យើងណាបាទគឺវាមានការយឺតយ៉ាវបន្តិចដោយសារតែខាង PayPal បាទរបស់ក្រុមហ៊ុនហ្នឹងគឺវាកំពុងតែជួបបញ្ហាអញ្ចឹងខាងក្រុមហ៊ុនបានឲ្យយើងធ្វើការព្យាយាមបាទក្នុងការរងចាំឲ្យការដកទឹកប្រាក់នេះបាទការដកទឹកប្រាក់ហ្នឹងគឺឥឡូវហ្នឹងគឺដកចាប់ពី10ដុល្លារប៉ុន្តែនេះគឺជាសម្រាប់សមាជិកចាស់ទេបាទប៉ុន្តែសម្រាប់អ្នកដែលធ្វើការចុះឈ្មោះដំបូងបាទគឺមិនដល់10ដុល្លារទេបាទគឺកាត់មើលគឺធ្វើការដកដូចជា10សេន3ដុល្លារ5ដុល្លារនិង8ដុល្លារបាទអញ្ចឹងការដកលុយចាប់ពី8ដុល្លារចុះក្រោមហ្នឹងគឺបងប្អូនទាំងអស់គ្នាគឺខាងក្រុមហ៊ុនមិនកាត់ថ្លៃសេវាទេបាទគឺមិនកាត់ថ្លៃសេវាទេប៉ុន្តែបើសិនជាយើងដកចាប់ពី10ដុល្លារទៅគឺវានឹងកាត់ថ្លៃសេវារបស់យើងហើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នានេះ20ដុល្លារហ្នឹងគឺយើងអាចធ្វើការដកបានហើយបាទឃើញទេនៅពេលដែលដកបានគឺវាឲ្យយើងចុច confirm មកគឺវាជាការស្រេចហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទវីដេអូនេះបងប្អូនទាំងអស់គ្នាប្រហែលជាយល់ពីអ្វីដែលខ្ញុំបាននិយាយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ដកលុយពី PayPal យកមកចាយវិញបាទខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូក្រោយបាទដែលនៅក្នុងវីដេអូរបស់ខ្ញុំណាបាទខ្ញុំបានបង្ហាញដែរបាទនេះអំពីរបៀបនៃការបង្កើត PayPal អញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការចូលទៅក្នុង Channel របស់ខ្ញុំណាបាទ Channel របស់ខ្ញុំទើបតែបាន166សាប់ទេបាទអញ្ចឹងសូមបងប្អូនអរគុណជួយចុចម្នាក់មួយផងអូខេអញ្ចឹងបងប្អូនអរគុណចូលមកកន្លែងវីដេអូក៏បានចូលទៅក្នុងកម្រងមជ្ឈិចក៏បានដែរបាទនេះគឺជារបៀបនៃការបង្កើត PayPal ដែលអាចដកលុយបានយកមកចាយក្នុងស្រុកខ្មែរអញ្ចឹងបងប្អូនអរគុណអាចមើលវីដេអូនេះដើម្បីបង្កើតវាមួយទៅបាទហើយបន្ទាប់មកគឺខ្ញុំនឹងបង្ហាញបងប្អូនអរគុណនៅក្នុងវីដេអូក្រោយបាទពីរបៀបនៃការដកលុយចេញពី PayPal យកមកចាយវិញម្ដង
โอเคจังบองโปนของอคนี้บางจังบองโปนของอคนี้ไปจียูลเปียไว้เด็กยิมบันเจย์บ่ายเบอร์สันบองโปนอคนี้จังดังชิมาที่คืออาโจขนมชาแนลบอกยมุติเอ็ดบ่ายได้มีชมุท้าปิดหุ้มบ่ายจีสออังลีนี่บ่ายนึกขนมชาแนลบอกยมุนิเวนคือยมบันหันบองโปนอคนี้เช้าในบ่ายวิดอบอกยมนั้นคือมีนประหุตดอลล์มร้อยห้าสับปมไว้ห้าสับปมบนวิดอมาแปะปอนนั่งกันลือจำในดังเซ็งเซ็งการรกลุยการทั่วเองคือมีในขนมนั่งถึงออกแต่มาดองโอเคจังบองโปนออกนี่วิดีโอบางยมส่งมาจับตรำไตปันแอบจึงชุกนี่ในขนมวิดีโอกร่อย